ដើរចឹងបងប្អូនបាទតាមភ្លឺស្រែតាមរុំដំបូកអីមួយមួយចឹងណាឲ្យឃើញប្រឡោះប្រហោងហើយវាចឹងបងប្អូនបាទគេកាយបានតែងល់បងប្អូនតែធាយដើរអីចឹងណាព្រោះដោយសារតែកសិករស្រុកគេគេអត់ប្រើជីអត់ប្រើថ្នាំទេបងប្អូនបាទនិយាយរួមទៅគឺគេកម្រប្រើជីប្រើថ្នាំសត្វល្អិតដើម្បីសម្លាប់សត្វអាពួកអញ្ចឹងចឹងបងប្អូនថ្នាំក្តាមក៏គេមិនដាក់ដែរបងប្អូនបាទបើនៅស្រុកយើងថ្នាំក្តាមឯងរើអស់ហើយមើលបាទក្តាមអត់មានទេហើយមិនដែរតែធាយបងប្អូនបាទនៅស្រុកគេគឺគេនៅរកបានធម្មតាតាមគឺស្រែតាមអូតាមអីចឹងណានៅតែមានតែធាយនៅតែមានដែរបងប្អូនបាទឥឡូវគេរកបានហើយហើយសម្រាប់ប្រជាជនគេគឺបើសិនជារកឃើញយើងយកទៅហូបទៅបងប្អូនបាទគេអត់ប្រកាន់អីទេព្រោះពេលខ្លះគេប្រឡែងអាកូនតូចតូចចឹងណាបាទប្រឡែងឲ្យវាទៅតាមគឺស្រែធម្មតាបងពេលធំហើយយើងអាចកាប់ហូបបានធម្មតាណាអានេះចិនសែចំហុយឆ្ងាញ់ណាបងប្អូនអើយបាទធំតែមុំគីឡូហូបបងប្អូនតែធីមកបាននេះអែមហ្មងណាអានេះដាក់ទឹកដូងក៏បានដាក់អាបេសេក៏បានជាតិណាស់បងប្អូនអើយបាទ